ោខេត្តសៀមរាបប្រៀបឋានអសតកាលខ្ញុំប្រតិព័ន្ធការបាត់ដំបងដល់ចិនគំរួញគួញគិនគេងផ្សងតែបាត់ដំបងបងស្មាចំប៉ាឥឡូវបានយល់ចំពេសៀមរាបក្រអូបជួតជ្រាបពោពេញអរាទ្រូងបងបានស្បាយពីរឿងស្នេហានៅការចំប៉ាឲ្យរៀមក្រៀមក្រមរយព្រួយរយនឹករយសែនទន្ទឹងពុំឃើញនំនឹងណែច្រៀងផ្ដែផ្ដាំកន្លងក៏ទៅជាយូរខែឆ្នាំតាឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំដេកទៅ។